បាទបងប្អូនជនរួមជាតិបាញ់មិញនេះក្រោយពីខ្ញុំបាទបានជួបប្រសាសជាមួយនឹងលោកយាយលោកតាគាត់ថាជាម្ចាស់ស្រុកម្ចាស់ភូមិករដែរដែលគាត់មានវត្តមាននៅទីនេះយូរហើយកាន់នៅពាក្យសច្ចៈកាន់នៅគេហៅថាបុរេប្រវត្តិកាន់នៅធរអាហើយក៏មានកិច្ចការកសាងយ៉ាងច្រើនសន្ធឹកសន្ធាប់នៅសំណាក់របស់លោកយាយម៉ៅនេះជាឧទាហរណ៍ស្រាប់កន្លែងនេះគឺស័ក្តិសិទ្ធិណាស់បងប្អូនស័ក្តិសិទ្ធិណាស់កន្លែងរបស់លោកជ័យម៉ៅនេះបើមកដោយត្រង់ទៅដោយត្រង់មកដោយធោទៅដោយធោប្រកបដោយកិរិយាមារយាទសេចក្តីថ្លៃថ្នូរគោរពតម្កើងលោកជ័យក៏ដូចជាមានគេហៅថាជំនឿមុតមាំដោយសេចក្តីល្អចម្រុងចម្រើនដោយអបិញមិញនេះខ្ញុំបាទក៏បែរបន់បួងសួងសុំសេចក្តីសុខសេចក្តីចម្រើនគ្រប់កាលគ្រប់ពេលគ្រប់វេលាទាំងអស់សម្រាប់ពជារួមជាតិទាំងមូលក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជាក្នុងការស្វែងរកនៅឧត្តមភកចៈក៏ដូចជាយុធិនទាំងពីររូបឲ្យឆាប់បានឃើញនៅក្នុងថ្ងៃនេះប៉ុន្តែជាអកុសលយើងឃើញថាលៀងចេះតែបង្អល់ធ្លាក់មិនដាច់នៅលើខ្នងភ្នំចម្រាក់ចម្រាក់ជានីជានីនៃភ្នំសំកុសភ្នំខ្មោចភ្នំ1500ចុងសុបតោចេះតែច្រឡំ1550បាទចម្រើនគេកេះដែរបាទមាត់ទេបងប្អូនមាត់នោះចេះតែផ្លត់1550 1550អញ្ចឹងទៅហើយមានខ្នងភ្នំជាច្រើនណាស់នៅក្បែរក្បែរហ្នឹងដោយគ្របដណ្ដប់ទៅលើផ្ទៃដីរាប់ម៉ឺនសែនហិកតាហើយដោយតែប្រសាសន៍របស់លោកតាលោកជ័យបានលើកឡើងអញ្ចឹងទីនេះនិយាយមិនបានថាមិនបានកុហកពូតផោមិនបានទេនិយាយតែជាការពិតចឹងក្នុងអង្គហេតុតែកើតកន្លងមកមានកិច្ចការចូលរួមពីសំណាក់កងកម្លាំងប្រដាប់អាវុធក៏ដូចជាកងយុទ្ធពលខេមរៈភូមិន្ទហើយនឹងពជាការពារបលិសពេលអបៃនឹងសិតតែមានការបែបបន់ពូនសួងឧទ្ទិសសុំសេចក្តីសុខសេចក្តីសនុកសបាយពីលោកជ័យជំទាវម៉ៅដើម្បីឲ្យមានការបើកផ្លូវស្វែងរកនៅអធម្មភាកច្ចៈក៏ដូចជាវត្តមានរបស់យុធទេពីរូបឲ្យបានឃើញក្នុងពេលឆាប់ឆាប់សអកឲ្យបងប្អូនសអកឲ្យថ្ងៃមិញញ៉ាំសម្លកកូហើយមានដាក់ពហុច្រើនទៅបដ ாய் ឥឡូវនេះយើងចុះពីភ្នំ1550ទៅវិញហើយបានន័យថាចុះពីកន្លែងសម្ដារបស់លោកជ័យម៉ៅដល់ពូកែស័ក្តិសិទ្ធទៅខាងក្រៅវិញទាំងមេឃលៀងជោគសស្រាក់ដោយក្របលៀងធំធំដោយតែបងប្អូនបានឃើញស្រាប់ពេលខ្លះបងប្អូនហើយខ្ញុំក៏តែងតែជម្រាបជូនបងប្អូនដែរបំណងរបស់ជើងអាចដូចចិត្តបានទេមិនបំពេញទៅតាមមហិច្ឆតារបស់ជើងបានតែព្រមទេដូចថ្ងៃនេះទៀតសោតបំណងធំនោះគឺត្រូវតែឡើងភ្នំខ្មោចឲ្យតរទៅបានតែទីបំផុតអាកាសធាតុធម្មជាតិដូចទៀងដែរបងប្អូនធម្មជាតិនៅលើខ្នងភ្នំគិរីពកតាធ្លាក់ភ្លៀងម្លេងសំបីតែមួយថ្ងៃសំណើមនៃទឹកភ្លៀងធ្លាក់មកឈូឈូក្របភ្លៀងធំធំដែលបងប្អូនបានឃើញណាបងប្អូននេះណាបើកាត់ទឹកភ្លៀងទៅហើយចុះពីខ្នងភ្នំ1500ទៅវិញបងប្អូនឡើងហើយចុះទៅវិញបំណងគឺមកសំពះបែបបងសួងនៅយាយម៉ៅ
ឥឡូវបាយបងបងសួងអីរួយរាល់ហើយបានជួបលោកតាលោកជ័យម្ចាស់ស្រុកអីរួយរាល់ហើយក៏សម្រាប់ចិត្តចុះទៅវិញទាំងក្លៀនក្លាក់យ៉ាងកំហុកដែរហើយក៏ផ្ដិតជោគនៅទាំងទស្សនវិជ្ជាបដាបដាជាមួយនឹងក្រុមការងារឲ្យបងប្អូនបានកំសាន្តទស្សនាអញ្ចឹងទៅតែរោងចាំតំណឹងពីខាងក្នុងក្លៀងអញ្ចឹងចេះតែនឹកឃើញដល់បងប្អូនកងកម្លាំងប្រដាប់អាវុធនេះ PM បងប្អូនវិជាការពារដឹកនាំកងកម្លាំងចុះត្រួតពិនិត្យសរុបរោគនៅដានធ្លាក់យន្តហោះបន្តធ្លាក់អត់ធំជាកញ្ចក់នោះតែយ៉ាងណាយ៉ាងណីទេបងប្អូនបើគ្របដណ្ដប់ទៅដល់ក្របលៀនទៀតពេញមេសក៏បងយ៉ាងនេះបងរត់សូនសំតែម្ដងបងប្អូនទៅនេះចិត្តឆឹងហ្មងបើក្លានសឹងតែលេងចំទៅមុខប្រសាលៀនធ្លាក់ខ្លាំងណាបងប្អូននៅខាងក្រោមនៅខេតនេះនៅតែលៀនចឹងអត់ទេនៅខាងលើភ្នំទាំងពេហាច្រើនអានេះលៀនធ្លាក់សក់បោះពីលើមើលមិនឃើញក្រោមពីក្រោមមើលមិនឃើញលើចឹងយើងតែធ្វើដំណើរដល់ជឺជឺសុខសឹមសុខសឹមចូលទៅក្រោមដល់ពេលណាពេលហ្នឹងអាចទៅខំឲ្យលឿនបានទេបងប្អូនលៀងរាល់ថ្ងៃមើលទៅយើងរៀងប្រមាណតិចហើយបងប្អូនលៀងដោយប្រសាសន៍បងប្អូនវាកំណត់មកថាបាក់បីដូចជាកំពុងតែរាំងស្ទះនៅដំណើរនៃការស្វែងរករបស់បងប្អូនកងទ័ពជាកម្លាំងការពារហូមឃុំដែលមើលទឹកហូរធ្លាក់មកពីលើខ្នងភ្នំខាងលើមកសកំប៉ុះប្រប្រាស់នឹងចម្រាក់ជើងភ្នំឃើញហើយបងប្អូននៅរុកទៀតហើយមើលទៅខាងក្រោមអត់ឃើញទេជើងមេជើងមុងនៅឯណាក៏អត់ឃើញដែរគឺតែសអកបោះរៀបស្មើទាំងអស់ធ្វើបាច់ចាំបងប្អូនបាទកលៈទេសៈនិងស្ថានភាពវាបែបហ្នឹងទៅហើយយើងមិនអាចជំនះទៅដោយមិនមានមូលដ្ឋានច្បាស់លាស់បានទេបាទឥឡូវចាប់ផ្ដើមដាច់ក្របលៀងទៅយើមើលទៅដល់មុខទៀតលៀងទីហេវាចាប់ដល់ហេវាហេវាបងហេវាសិតជាអាចមីក្នុងហ្នឹងឯងហើយមីមកចាប់មកញ៉ាំឆៅដាច់បាយទេបងប្អូនជើចោះទៅញ៉ាំនៅក្រោមឆ្ងាយដល់បាទនេះទឹកហូរធ្លាក់មកពីលើភ្នំនេះចម្រាក់នេះបងប្អូនអើយហើយវ៉ៃហើយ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 ម៉ោង 4:36 នាទីចោះមកវិញម៉ោង5អីបានដល់ក្រោមមកទៅអធិស្ឋានសូមញ៉ាំមីឲ្យបងប្អូនចេះបានទិញទុក
ឮតែលោកតាគាត់និយាយពីរឿងទៀកមិញរមាស់បណ្ដោយចាំមើលទៅដល់ក្រោមស្អាតខោហើយបងប្អូនបានណាញ៉ាំមីមួយខ្ញុំបងប្អូនបាត់តាមានអេសកាវ៉ាទ័រមួយពីមុខមហានបើកវ៉ាទេចាំតែដល់ផ្លូវរៀងតាបន្តិចបងប្អូនមីងាញ់ដែរបងប្អូនងាញ់ដែរតែតើញ៉ាំនៅលើខ្នងភ្នំឡើងមកញ៉ាំមីលើខ្នងភ្នំទៅនេះតែងាញ់ហ្មងដែលរឿងញ៉ាំទៅឃើញបងប្អូនវិជាការពីហើយនឹងកងយុទ្ធពលដែលសម្រុករុករោហ្នឹងគាត់ញ៉ាំមិនទៅណោះមានតង់មានអីហើយមានទឹកភ្លៀងហូរណោះដូចដែលលោកតាមានប្រសាសន៍អញ្ចឹងបងប្អូនព្រៃនៅខាងលើភ្នំហ្នឹងឃើញទេតើតែ5ម៉ែត្រហៅឆ្ងាយពីគ្នាតែ5ម៉ែត្រហៅគ្នាលេលឺនោះណាវាប៉ាត់ក្រាស់ស្រោងអញ្ចឹងហើយបាត់មើលគ្នាលេងឃើញតាមប្រសាសន៍គាត់ហ្នឹងចូលដល់ខាង Fresh New មកដែរណាចាពលមានរបស់ Fresh New ហ៎ឡានឡានខាង Fresh New អាចមានពលមានល្អគេអញ្ចឹងណាស់ដំណឹងល្អចេះច្បងពលមានល្អសំបាដល់ទៅធំទៅដែរពេលនេះមីមានរសជាតិយ៉ាហើយមួយទៀតតើអញ្ចឹងមិនដឹងថាមីងាញ់អ្ហ៎ឡានទីមានផ្ទះអីដល់ចាំហើយគេណាយឡាងទៅលើឥឡូវ
តាមមុខថ្មឬកញ្ចក់ថ្មដែរសន្តិភាពទាំងសងសកម្មភាពទាំងសងហើយបងប្អូនកាមេរ៉ាហ្វុំមិនឡានកាមេរ៉ាហ្វុំមិនឡានទៅសូមអធិស្ឋានបងប្អូននឹងនិយាយផងញ៉ាំផងហើយពេកពួកឡាមកលើមានកន្លែងលក់បាយលក់ទឹកអីត្រឹមត្រូវទេតែចូលរីសតមានបាយទឹកលក្ខណីតាមដងផ្លូវដូចនៅជនបទណាញ៉ាំមែនតាមីនេះហៅមីអីស្មាម៉ាញ៉ាំនឹងគាត់ជាអីបាក់មុខអត់តោះបងប្អូនអើយវាខ្លាំងមែនទេហ្មងមើលផ្លូវលេខបាទដូចបងយល់សប់មែនខ្ញុំបងនិយាយសប់បាញ់ដូចមានអ្នករាំងដំណើរមកឲ្យយើងបានឡើងក្នុងខ្មោចទឹកភ្លៀងមី3 4កញ្ចប់ហើយពីរនាក់
ូអើយខ្លួនព្រៃប្រឹក្សាលតាវជាមួយនឹងដំណាក់ទឹកភ្លៀងមកបងដឹងធ្វើម៉េចទេទៅតាមផ្លូវមកភ្លៀងរហូតអញ្ចឹងកាប់ឆ្កាព្រៃអត់ស្លាក់ផ្លូវម្ដងទៀតម្ដងទៀតម្ដងទៀតមហើក្រាំបាទប់លំនឹងដល់ហើយបងប្អូនអើយចាញ់ពីយាយម៉ៅចុះមកក្រោមកលៀងរហូតឃើញថារៀងតិចហើយឥឡូវតែទៀតព្រោះនិយាយពីខាងដើមកន្លះម៉ោងលៀងដល់ម៉ោងលៀងកន្លះម៉ោងលៀងស្រានស្រាក់ថមថយក្របព្រៀងបន្តិចទេបងប្អូនតែមិនស្ទូទៀតមកទៀតឡើយយ៉ាមានចោះគេចូលសម្រាប់នេះមានជាងប៉ះកង់ប៉ះអីដែរអូយេតេតេដល់អត់សេវាទេបាយផ្សាយយេThank you.
លោកយាយអើយលោកយាយលឿនលឿនយ៉ាងនេះណោះទេទៅវិញក៏លើកអត់សុបាយ៉ាប់ចាប់ហ្វាយមកកាត់ហ្នឹងគាត់នេះគឺដាក់ហោពីកោមកហើយហូរលើថ្នល់មកកាត់ហូរថ្នល់ដាច់ផ្លូវហ่ะយោមឆាប់គាត់ដាច់តែនេះគេធ្វើយ៉ាងណាដែរទៅទៅមើលសិនបងប្អូនមានសេវាអឺហ្នឹងនិយាយបែបស្មាតមកមកទីណាចឹងប្រាក់បាន2 3នាទីលាង2 3នាទី10នាទីលាងលាងចប់អូបងប្អូនបងប្អូនណាអ្នកដែលចុះតរោនឹងយ៉ាងណាចុះតែនេះមានផ្ទះគេច្រើនតែមានដាក់សាឡនតែកាយដែរអូអញ្ចឹងបានន័យថាចូលទៅខាងក្នុងនោះមានផ្ទះទៀតខាងក្រៅចម្រាក់ជើងព្រំនោះអាចមានផ្ទះដែរគាត់ឡើយមានផ្សារមានអីដែរហើយមានអីពិបាករស់ដែរផ្ទះលំហែហ្នឹងដែរអត់អ៊ីនធឺណិតដែរអត់យ៉ាងដែរតាមានសេវាទៅតាអើយរត់ទីទេមកសរអស់ភ្នែកហើយយើងអត់ដឹងទេណាអូយសុំច្បាស់ល្អថតតែគេកុំចង្អុលបងប្អូនចាស់ចាស់ថាម៉េចប្រវត្តិអិនធនូបងប្អូនចាស់ចាស់គាត់ថាហាមចង្អុលក្មេងក្មេងណាតូននេះប្លង់នេះស្អាតតែអូបាទក្មេងក្មេងហាមចង្អុលដល់ពេលដែលឃើញអិនធនូអូកាលបានឃើញពលឹងថ្ងៃនេះចេញមកប្រឡោះពីកដារពងពពកសមកនំភ្លៀងខ្លាំងរហូតមកក្រោមរះរះភ្លៀងរះភ្លៀងអូណាប្រដាប់ចូលពីទីនេះទៅយើងមានចំណាយផ្លូវឈរទៅអូខេណាស់ណាស់ណាស់មកចាប់យកស្រោតស្រោតថតរូបភាពអិនធនូឲ្យបងប្អូនបានមើលបន្តិចថតរហូតសិន7ពណ៌ពីជើងមេឃទៅមើលឃើញដិតពណ៌ឡើងច្បាស់ត
ផ្ដាល់ដល់លើបាំងពពកផងបាំងផ្សែងផងមើលអត់សូវឃើញទេបងប្អូនអត់ដាក់ជើងនោះដាក់ជើងនោះទៅគាត់បានច្រើននាទីកាន់អញ្ចឹងមិនបានយូរបាត់ដែរឡាអើយ60មីសិកលព្រះអើយបងប្អូនអើយពិបាកទំនាក់ទំនងគ្នានឹងសេវាហ្នឹងកាលណាមាន096ហើយខ្ញុំ96មានតែ1ដល់អញ្ចឹងវេទនាបាទខ្ញុំក៏ចាំមើលដូចបងដែរមិនដឹងថាស្អីទេមិននឹងមើលនឹងឆាប់រកឃើញឬក៏អត់ទេអើយបាក់ចិត្តដែរនឹងចាំស្ដាប់តែដំណឹងទេបងប្អូននឹងនិយាយត្រង់ឲ្យតែឃើញផ្លេតឬដំណឹងថាដឹងទីតាំងរកឃើញហើយនឹងសប្បាយចិត្តប៉ុណាទោះបីយ៉ាងម៉េចយ៉ាងម៉ាក៏យើងនៅតែសប្បាយចិត្តទោះគាត់យ៉ាងម៉េចយ៉ាងម៉ាក៏យើងទទួលយកបានតែយើងមិនជុំងុំក្រុមគ្រួសារសាច់ញាតិបងប្អូនគាត់នោះបាទបងប្អូនជនរួមជាតិដូចដែលបានជម្រាបជូនស្រាប់ពីខាងដើមអឺបន្ទាប់ពីខ្ញុំបានទៅក្រាបថ្វាយបង្គំសំពះបែរបានបួងសួងនៅនឹងសំណាក់របស់លោកជីម៉ៅបន្ទាប់មកក៏ចុះមកខាងក្រៅវិញដូចជាធម្មតារឿយៗប៉ុន្តែចង់ញាក់សាច់ដែរឬលោកតានិទានពីសត្វទៀកខុសពីបងប្អូនពជាការពីភូមិយើងនេះថាសត្វទៀកនោះរាងកាចកាចដែរអាទឹកនោះឲ្យតែឃើញមនុស្សលោតខំហ្មងលោតខំអានោះតែខំខំបេះវាបានបណ្ដាឈាមវាអត់ឈប់ឈាមនឹងវានៅតែលហាចលហឹមអញ្ចឹងណាបងប្អូនណាចាំមើលសួរបងប្អូន
អូនឹងគេដាំដំណាំបន្លែផ្កាអីហើយខ្លាចទៅចោះចូលក្នុងព្រៃចម្រាក់ជើងភ្នំដោយលោកតាបានពោលមិញហ្នឹងមានចោះទេលោកលោកតាលេងបបួលឡើងភ្នំបបួលឡើងទៅកន្លែងកសាងព្រះអីទៀតនោះខ្លាចហ្មងខ្ញុំនិយាយត្រង់អាសត្វហ្នឹងឆ្លើងក៏ខ្លាចណាពោលពីក្មេងក្មេងធ្លាប់ឆ្លើងទៀមបរត់កាត់ស្រែ3 4 5ហិកតានោះសង់សន្លប់ស្ដូកបងប្អូនណាហើយមកបាភ្លៀងអត់រាំងក្តីបំណងបងប្រាថ្នានៅក្នុងថ្ងៃនេះសន្និមត់ថាចប់ដោយបរិបូរគឺអត់បានឡើងភ្នំខ្មោចទេហើយយើងទន្ទឹងរង់ចាំមើលនៅថ្ងៃស្អែកទៀតតែសង្ឃឹមថាលទ្ធផលល្ងាចនេះល្អចុះបងប្អូននឹងទទួលបានពីក្រមការងារក៏ដូចជាមន្ត្រីពាក់ព័ន្ធប៉ូលីស PM កងយុទ្ធពលគ្រប់កម្លាំងដែលបានចុះទៅរាប់រយរាប់ពាន់នោះបានទទួលនៅព័ត៌មានល្អល្អដំណឹងល្អល្អសាយបន្តជូនបងប្អូនជនរួមជាតិយើងឲ្យបានជ្រាបទៅតាមដំណើរតងសម្រាប់ថ្ងៃនេះគឺណា24កក្កដា2024យ៉ាងណាមិញក៏យើងមិនមានការភ័យព្រួយបារម្ភអីដែរចំពោះសុខសុវត្ថិភាពទាំងស្រុងនោះដោយសារយើងបានពន្លឺការបកស្រាយពន្លឺពីលោកតាដែរហើយថាគេមានគ្រឿងរណ្ដាប់ការពារសត្វប្រឡត់អីមិនឲ្យខំឲ្យអីចឹងដូចមិញហ្នឹងលោកតាថាម៉េចលៀបលៀបលៀបកំបោលៀបតាមជក់អីពេញខ្លួនពេញប្រាណអីបាទបានមិនមានវាខំវាខ្លាចពួកហ្នឹងតែអត់លៀបក៏ថាដើរតែបានប្រហែលម៉ែត្រហ្នឹងក្នុងព្រៃហ្នឹងគឺថាលោតមកតោងពេញខ្លួនអើយលោកអើយបងប្អូនធំធំថាមានអាតូចមានអាធំតែឃើញអាតូចហ្នឹងចង់បាសសក់ជ្រោងណាដាក់ស្អីបាត់ដល់អាធំធំដូចភ្លើងទៀតអើយរត់ដាច់ជើងចោលហើយលោកអើយនិយាយមែនបងប្អូនមីចេះឡើងចេះតែលោកយាយទេណាThank you.
បបាលក្ខខ្លួនលោកយាយជំរាបសួរលោកយាយបាទលោកបាទលោកយាយអើនៅទេទៅចុះពីភ្នំ1500មកមុននឹងអត់សេវាអាភ្នំ1500ហ្នឹងប៉ិននៅក្រោមទៀតដឹងលោកយាយចៅមិនតាន់ចុះទៅដល់ក្រោមហ្មងបាទបាទបាទនឹងអាចចាំចៅចោះតរោ